ឈុតនេះស្អាតណាស់បាទអាចក្រោះបាទកុំស្មោះហ៊ុនទឹកជើងក្រោយមួយទៀតចេញដៃចូលមកដៃវិញតែអត់ត្រូវបាទចេញមកដៃតែអត់ត្រូវទឹកជើងក្រោយមួយកុំស្មោះកុំស្មោះសងវិញសងដៃសងចិត្តបោះជង្គង់កាត់ណែបាទក្បាច់ជង្គង់នេះគឺមានក្បាច់មានឈ្មោះរបស់គេទឹកជើងក្រោមកាត់កលរុំជួយម៉េចទឹកជួយទៅចូលក្បាច់ដៃឆាក់មកវិញលោកកញ្ញាកណាខោឆាក់មកវិញអូមួយចូលពីចូលចាំជំនីលាត់បួកលាត់មួយជើងទៀតមួយជើងបានមកឆ្ងាញ់ដូចទៀងស្បួកទៅទៀតប្រាក់មួយរបស់មង្គលខៀវកណ្ដាប់ដៃផុតបាត់របស់មង្គលខៀវគោរមៈឆាកមួយបន្តិចសិនទឹកជើងក្រោមបាត់ដល់ទេប្រាក់មួយរបស់គោរមៈទៅហើយអត់ចេញអាវុធទេបាទចូលគៀកពូរិញពេកលោកញ៉ាកដាទាញមកដល់ងាយស្រួលប្រកួតណែតទៅតមកកុំស្មងតកលើជាប់បាំងគូខៀវអ្នកចេញអាវុធពុតណែគូខៀវទុកគូខំចេញដៃរបស់ប្រច័នហើយចូលដាក់ដៃចេញអត់ត្រូវដូចគ្នាសំហនេះលោកផ្ទះជើងហើយសំហជើងហើយតមួយទៀតតមួយទុកចង់វិញចាប់ជើងអត់ជាប់ទេគូខៀវទុកជើងក្រោមអូយលោកញ៉ាកដាលោកលោកនេះបុលថាអត់ទេទៅទៅបាច់ចូលកែងមួយតែកណ្ដាប់ដៃមួយដែរបោះទៅចេញដៃញ៉ាំញាក់មកដៃប៉ាត់លឿនលើកជើងដកទៅជើងចង់ឲ្យតក់ទៅជើងអត់ទៅបោះជង្គង់កាត់មួយរបស់មង្គលក្រហមគោរមៈដកទៅជើងជាប់ឲ្យចូលឲ្យពីរដៃរបស់គោរមៈចន្ទរាជបាទកូនសិស្សរបស់លោកគ្រូហ៊ុនចន្ទរាជជើងក្រោមមួយរបស់មង្គលខៀវទុកចងវិញក្លឹបមហិន្ទ្រគុណខ្មែររបស់លោកគ្រូហ៊ុនចន្ទរាជបាទចាប់ផ្ដើមមានឈ្មោះហើយហើយទៀតតក់ជើងចូលដៃចូលមកដៃវិញមង្គលខៀវគៀមមង្គលក្រហមទៅជួរវិញហើយចូលមកឲ្យផុតទឹកទៅជើងខ្លីធាក់មួយទៀតរបស់ក្រហមមួយជើងផុតបាត់របស់គោរមៈដើរចូលពីមង្គលខៀវដើរចូលពីមង្គលខៀវតក់ចុងក្នុងបាសអើយគុំគុំវិញលោបាទមង្គលខៀវតក់មួយជើងចូលមកឯទៀតរបស់មង្គលក្រហមចូលពីមង្គលខៀវតក់ពីមង្គលខៀវចូលដៃដៃវិញទៀតពីរដៃចូលដៃទៀតតក់ព្រាមទៅសិនរបស់គោរមៈតក់មួយជើងចូលពីមង្គលខៀវដៃបាញ់មិញនេះគោរមៈចូលកែងអូយពីបាទកាត់មកពីមង្គលខៀវបាទទោះជាជនប្រាប់ស្រែកប្រាប់គោរមៈថាវាយកែងតែគោរមៈគាត់ចេញមិនរួចគោខៀវទុកបានមួយជើងទៀតចូលដៃរបស់មង្គលខៀវវិញគាត់សម្រាប់ទុកមកវិញរបស់គោរមៈអូយប៉ាន់ជាន់ធាក់មួយរបស់គោរមៈដៃរបស់គូខ្លាំងដល់ទេបោះជង្គង់អត់ចេញចូលទេអូរបស់គោរមៈមួយនេះឆ្ងាញ់គាត់ជើងក្រោមគាត់ថាលើចូលដៃពីរដៃអត់ដល់ធាក់មួយពីរដៃសងវិញមួយដៃមកវិញអត់ចូលទេគោរមៈគាត់ទៅជើងចូលគាត់ជើងក្រោមរបស់គោគឺទុកសងពីគោរមៈគោក្រហមទៅវិញទៅវិញទៅវិញដៃអត់ចូលតែជើងនេះចូលគាត់ជើងក្រោមមួយដៃរបស់គោរមៈចូលទៀតដល់ពីចុងក្រោយអ្នកណាចេញមុនចំទឹកអ្នកមកជើងស្រាលស្រាលទៅគេកែងរបស់គោរមៈចូលមួយដៃទៀតបេះមួយដៃរបស់គោខៀវឆាកមួយអត់ចេញអាវុធធាក់មួយពីគោរមៈតអត់ត្រូវទេគោរមៈឆាកផុតទឹកជើងក្រោមចេញម្ដាយរបស់មង្គលខៀវវិញចូលជើងក្រោមចូលចេញដៃរបស់គោរមៈបោះគោអើយបាទដួងម្ដាយរបស់មង្គលខៀវគេហៅថា រំភងព្រះច័ន្ទកែងរបស់គរម៉ាដល់អាយ៉ាគរម៉ាចាប់ដើមប្រើកែងហើយចាំមើលរត់ចេញបានទៀតអត់ចូលមកដៃទៀតរបស់គោខៀវចេញរួចអត់ចេញរួចអត់ចេញរួចអត់អេអាគោខៀវចេញក្បាច់នឹងវិញមកចឹងតែគាត់ស្ដាប់អត់បានទេតែចេញតាមបច្ចេកទេសរបស់គាត់សម្រាប់ដៃកែងរបស់គរម៉ាកែងដៃបាទពីកែងខុសតែកណ្ដាប់ដៃចូលដល់ចូលពីបង្គោលគាត់តមួយជើងរបស់គរម៉ាធាក់មួយរបស់គរម៉ាដល់ចូលណែទៅវិញម្ដាច់ម្ដាយម្នាក់អត់ត្រូវដូចគ្នាមួយដៃរបស់បង្គោលខៀវកិនស្បកលើកទួយកលាកគុំខ្មែរចូលកែងដៃនេះតមួយជើងមួយជើងគាត់ទៀតធាក់មួយទៀតអីយើចំទឹកចំទឹកទី3ឲ្យគរម៉ាកែងរបស់គរម៉ាធាក់មួយចាប់កែងរបស់គរម៉ាកែងរបស់គរម៉ាជុំជុំរបស់បង្គោលខៀវដើរចូលចាប់ចេញពីលោកអាញាកណ្ដាលហើយជាប់ខ្លួនវិញអស់ជំហរគរម៉ាដើរចូលហើយគរម៉ាដើរចូលហើយបង្គោលខៀវចេញអាវុធចាប់មួយជើងកែងរបស់គរម៉ាជុំជុំរបស់គរម៉ាជុំជុំបង្គោលខៀវជុំជុំខៀវវិញបាទ30វិចុងក្រោយបាត់បានឬក៏មិនបានកែងរបស់គរម៉ាអាយយចុងទឹកទី3ជុំជុំរបស់គរម៉ាពីដៃចូលម្ដាយវិញកោះកែងបានអត់គរម៉ាជុំជុំរបស់គរម៉ាជុំជុំបង្គោលខៀវ12នាទីចុងក្រោយបាត់ឆាកលែងខ្លួនមករត់ចាប់បានបាត់ហើយគេទេប្រកាសលទ្ធផលជាផ្លូវការចាសសូមអរគុណបងតក្រហមគរម៉ាច័ន្ទរាជជាគណៈកម្មការ